Subscribe to my channel. And also press Anyat kubeb su prej bat net sdap chitti metre basum tva kum mokan channel pro kx episode nutrai basum lek nei antabat do srang klay klay chumden pi mok chumdeb chun da prej bat net sdap da at bat ti mui ku ao yasona te ruo teup tae kat trai ke yok mok plong chao ha phliang peing mo yup nei khaet prasenu ba prej bat nei ke tae teung nang te ruo mon nea ba teup tae kat te na ba trai ban samat tae kach mon nea ba ruo khoeng ហើយយើងមើលទៅបាទមុខមាត់គ្នាបាទត្រូវដូចជាមុខខំឬក៏សັດខំគួរឲ្យអាសូរមែនតើហេតុអីក៏ធ្វើបែបនេះបាទទៅទៀតយើងមកតាមដានលំអិតបន្ថែមអត្តវត្តទី2អ្នកនាងដេតម៉ាលីណាដាក់ប្រមាណប៉ុស្នេះអូនផែលស្អាតទាំងម៉ែនិងកូនរហូតដល់អ្នកគ្រប់គ្រងលាន់មាត់ចាសាថាបាទបាទប្រិមិត្តបានស្គាល់ហើយនាងដេតម៉ាលីណាដែលជាអតីតភរិយា លោកឌូកឆៃនោះបាទឃើញថាថ្មីត្បិតតែមានកូនដល់ទឹក3បាទធំធំតាហើយក្តីប៉ុន្តែសម្រាប់របស់អ្នកនាងបាននៅតែស្រស់ស្អាតដដែលបាទចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្តបទបាទទាំងពីរនេះដូចតទៅណាទៅរួចទៅតែកើតត្រូវបានគេយកមកប្លង់ចោលហាលភ្លៀងពេញមួយយប់នៅខេត្តព្រះសីហនុរឿងរ៉ាវដ៏គួរឲ្យភ្ញាក់ផ្អើលនិងរំជួលចិត្តបំផុតគណៈទៅរួចកំពុងតែពេញស្រឡាញ់មួយរូប ត្រូវបានគេប្រតិះឃើញຕົកចោលហាភ្លៀងនៅព្រឹកថ្ងៃទី12ខែមករាឆ្នាំ2021នេះតទៅនឹងហេតុការណ៍ខាងលើនេះបើតាមគណនី Facebook ឈ្មោះថាយិនសារឹមបានបញ្ជាក់ឲ្យដឹងថាគេរួចខាងលើត្រូវបានគេយកមកប្លង់ចោលហាភ្លៀងពេញមួយយប់នៅកំពង់សោមលុះព្រឹកថ្ងៃទី12ខែមករាឆ្នាំ2023នេះទើបមានលោកពូម្នាក់បានប្រតិះឃើញនិងយកទៅចិញ្ចឹម ទន្ទឹមនឹងនេះម្ចាស់គណនី Facebook ខាងលើបានស្នើសុំសាប់រោះជនដែលមានចិត្តចង់ជួយដល់ទារកកំសត់ខាងលើអាចតាក់ទងទៅកាន់អ្នកដែលរើបានតាមរយៈលេខទូរស័ព្ទ 0ប្លង់ចោល　បាទឃើញថាមុខមាត់ស្អាតបាទបាទត្រូវបានសັດពេជ្ររកខំឡើងចំមុខចំមាត់អស់គួរឲ្យនឹកគ្នាណាស់មិនដឹងថាឈឺយ៉ាងណានោះទេសង្ឃឹមថានឹងមានសប្បុរសជនបាទជួយគ្នាផងអគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទនេះឲ្យយើងមកតាមដាននៅអត្តបទមួយទៀតអ្នកនាងដេតម៉ាលីណាដាក់ប្រមាណប៉ុស្តិ៍ជាមួយអូនផើស្អាតទាំងម្ដាយនិងកូនរហូតដល់អ្នកគ្រប់គ្រងលាន់មាត់ចាសាថាក្រោយពីផ្ដាច់ចំណងស្នេហ៍ជាប្ត
ដែលបានរៀបចំខ្លួននៅទំនេរឬក៏ហៅថាអ្នកម្ដាយចਿੰកោដដដែលដោយមិនទាន់បើកចំហបេះដូងទទួលយកអ្នកណាម្នាក់នោះឡើយជំនវិញរឿងរ៉ាវស្នេហានេះអ្នកនាងដេតម៉ាលីណាក៏តែងតែបញ្ជាក់ចំហរក្សាខ្លួននៅទំនេរទុកពេលវេលារុកលុយទុកពេលសម្រាប់កូនកូននិងផ្ដល់សុភមង្គលឲ្យគ្រួសារទាំងមូលការនិយាយបែបនេះ ទំនងអ្នកនាងរៀងចាលហើយមើលទៅបានជាប្រកាសចំហរម្ដងហើយម្ដងទៀតរឿងរក្សាខ្លួនឲ្យនៅស៊ីងកលនេះចំពោះរឿងស្នេហានេះបើសិនជាអ្នកនាងបើកចិត្តវិញមិនដឹងថាមានប្រុសប្រុសប្រមាណអ្នកនោះទេមកដាក់ពាក្យសុំធ្វើជាម្ចាស់បេះដូងនោះព្រោះថាអត្តចរិតក៏ល្អស្អាតឆ្លាតហើយថែមទាំងពូកែរកស៊ីជាស្ត្រីដ៏រឹងមាំនិងមានទំនួលខុសត្រូវចិញ្ចឹមកូនបានយ៉ាងល្អចំណុចល្អទាំងនេះរបស់អ្នកនាងដេតម៉ាលីណា តែងតែត្រូវបានអ្នកគ្រប់គ្រងលើកទៅសារពិសេសលើរូបសម្រស់ដោយពួកគេតែងតែលើកឡើងថាអ្នកនាងដេតម៉ាលីណាស្អាតដូចក្រមុំអាយុ 18 ឆ្នាំអញ្ចឹងបើទោះបីជាពេលនេះមានវ័យ30ឆ្នាំនិងមានកូនដល់ទៅ 3 នាក់ក៏ដោយនោះជាក់ស្ដែងកាលពីថ្ងៃទី11ខែមករាឆ្នាំ2023 អ្នកនាងបានបង្ហោះរូបថតជាមួយនឹងកូនស្រីរបស់ខ្លួនយ៉ាងស្រស់ស្អាតថាកំដរម៉ាក់គ្រប់ទីកន្លែងជីវិតម៉ាមី មានកូនគ្រប់គ្រាន់ហើយអូនផលថាម៉ាមីធាត់ណាអញ្ចឹងជូនម៉ាមីមកតាមយ៉ាងនេះដែរមានការលើកឡើងទៅសារថាអូនផលគួរឲ្យស្រឡាញ់ណាតែស្រឡាញ់ម៉ាក់ម៉ាក់ជាងម៉ាមីខ្ជូលខ្លាំងណាស់ស្អាតណាស់ចែអូនផលឆ្លាតណាស់មើលទៅអូនផលខ្ជូលណាស់បាទប្រិយមិត្តនេះគឺតាក់ទងនឹងការចាប់អារម្មណ៍ទៅលើអ្នកនាងដេតម៉ាលីណាឃើញថានៅតែសម្រស់បាទស្រស់ស្អាតដដែល ចំណែកឯកូនកូនវិញឃើញថាកាន់តែធំអរគុណប្រិយមិត្តសម្រាប់ការតាមដាននៅអត្ថបទខ្លីទាំងពីរនេះសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រី
បាទសូមស្វាគមន៍មកកាន់ឆាណែលប្រូខេអេចអភិសរញ៍យុទ្ធដៃបាទសំលឹកនៅអត្ថបទដកស្រង់បាទខ្លីៗចំណុចពីរមកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់តើអត្ថបទទី1មានកូនតែពីរនាក់កំពុងតែពេញស្រឡាញ់ផងបាទជាជួបគ្រូអកុសលបែបនេះស្លាប់ទាំងពីរនាក់តែម្ដងអញមិនចង់ទៅវិញបាទប្រិយមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាក្មួយបាទនៅតូចតូច មកពុពេញតដោយក្តីស្រឡាញ់មែនតើមិនគួរណាជួបនៅគ្រូអកុសលបាទស្លាប់បាត់បង់ជីវិតបែបនេះបាទទីទៀតយើងមកតាមដានមើលថាតើយ៉ាងណាអត្តបទទី2ក្រោយបាត់បង់កូនភ្លោះចិត្តមួយឆ្នាំពេលនេះវិរៈនិចបានពពោះកូនប្រុសម្នាក់ទៀតហើយបាទប្រិមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាតារាចម្រៀងស្រីល្បីឈ្មោះគឺអ្នកនាងដួងវិរៈនិចក្រោយរៀបការជាមួយនឹងបុរសសង្ហាម្នាក់ ឃើញថាកំពុងតែកសាងនៅសុភមង្គលឥឡូវនេះលេចឮដំណឹងថាកំពុងតែពពុះថែមទៀតផងបើចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដូចតទៅមានតែកូនពីរនាក់កំពុងតែស្រឡាញ់ផងបើជួបគ្រូអកុសលស្លាប់ទាំងពីរនាក់បែបនេះក្មេងប្រុសពីរនាក់បងប្អូនបង្កើតនឹងគ្នាបានលងទឹកស្លាប់ បាត់បង់ជីវិតយ៉ាងអនោចអធមមានអ្នកណាមកជួយតាន់ពេលវេលាកាលពីល្ងាចថ្ងៃទី6ខែធ្នូឆ្នាំ2002ហើយសពត្រូវបានរកឃើញនៅយប់ថ្ងៃដដែលដែលហេតុការណ៍ខាងលើនេះបានកើតឡើងនៅភូមិពញាអង្គរឃុំវត្តអង្គរខាងជើងស្រុកបន្ទាយមាសខេត្តកំពតតាមប្រភពព័ត៌មានបានបញ្ជាក់ថាកុមារាបងមានឈ្មោះថាជ្រុនពន្លកអាយុ10ឆ្នាំ ឯជនរងគ្រោះជាប្អូនឈ្មោះថាជ្រុនពន្លឺអាយុ5ឆ្នាំមុនពេលកើតហេតុពួកគេបានជិះកង់ដើរលេងជាមួយគ្នានៅក្នុងភូមិរហូតដល់ល្ងាចឡើងពួកគេបានចោះទៅរាវក្រុមនៅឯប្រឡាយទឹកដែលនៅមិនឆ្ងាយប្រមាណពីផ្ទះហើយក៏បានលងទឹកស្លាប់ទាំងពីរនាក់តែម្ដងបន្ទាប់ពីទទួលដំណឹងខាងលើឪពុកម្ដាយរបស់កុមារទាំងពីរបានស្រែកយំឡើងទន់ខ្លួននិងសោកស្ដាយរកអ្វីប្រៀបផ្ទឹមពុំបាន ខណៈមានកូនតែពីរនាក់កំពុងតែពេញស្រឡាញ់មិនគួរណាជួបរឿងបែបនេះខណៈនៃ Facebook សាច់ញាតិនិងមិត្តភក្តិជាច្រើនបានសម្ដែងក្តីទុកក្រៀមក្រំនិងបានចូលរួមរំលែកទុកជាបន្តបន្ទាប់ដោយខ្លះបានបង្ហោះសារថាចូលរួមសោកស្ដាយផងចៃមុំដែលបាត់បង់កូនជាទីស្រឡាញ់ទាំងពីរនាក់មិនគួរក្មួយអាយុខ្លីបែបនេះទេស្លាប់ទាំងបងទាំងប្អូនអសូរណាស់លោកអើយ សូមឲ្យអាណាព្យាបាលដែលមានកូនតូចតូចទាំងអស់មានការប្រុងប្រយ័ត្នចំពោះផ្ទះដែលមានប្រឡាយទឹកស្រះត្រពាំងនៅក្បែរសូមឲ្យជិតក្រោយកុំឲ្យអាយុខ្លីដូចជិតនេះណាក្មួយដោយឡែកនៅថ្ងៃអាទិត្យទី1ខែមករាឆ្នាំ2008វេលាម៉ោង9:00នាទីលោករស្មីតូនិកដំអធិការនគរបាលស្រុកបន្ទាយមាសបានដឹកនាំកម្លាំងក្រោមអាវាតចុះចូលរួមរំលែកទុកដល់ក្រុមគ្រួសារសពដែលមានកូនលងទឹកស្លាប់ដល់ពីរនាក់ នឹងបានពំនាំយកនៅសម្ភារៈអង្គរ100គីឡូក្រាមត្រីខពីរគីឡូទឹកផ្លែឈើ2កេះមី2កេះទឹកសុទ្ធ2កេះថវិកា20ម៉ឺនរៀលរបស់រដ្ឋបាលស្រុកថវិកា68ម៉ឺនរៀលរបស់អធិការដ្ឋានស្រុកបន្ទាយមាសនិងថវិកា12ម៉ឺនរៀលរបស់សាលាឃុំវត្តអង្គរខាងជើងសរុបថវិកា93ម៉ឺនរៀលផងដែរ បាទប្រិមិត្តនេះគឺតកតឹងនឹងករណីកុមារាពីរនាក់បាទទាំងបងទាំងប្អូនតែម្ដងបើជានាំគ្នាបាទទៅរាវក្រុមនៅក្នុងអតក្តស្ទឹងបណ្ដាលឲ្យលោកស្លាប់បាទទាំងបងទាំងប្អូនបាទគួរឲ្យសោកស្ដាយណាស់តែម្ដាយឪពុកបាទចិញ្ចឹមតម្រាំតែធំហើយមានមុខមាត់ស្អាតបាទទៅទៀតខ្ញុំបាទមានតែចូលរួមរំលែកទុកដល់ក្រុមគ្រួសារសពសូមឲ្យវិញ្ញាណក្ខន្ធក្មួយប្រុសទាំងពីរទៅកាន់សុគតិភពកុំបីឃ្លៀងឃ្លាតឡើយ អគុណប្រិមត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតក្រោយបាត់បង់កូនភ្លោះចិត្តមួយឆ្នាំពេលនេះវីរៈនិចបានពពោះកូនប្រុសម្នាក់ទៀតហើយមហាជនបានជ្រាបហើយពីជីវិតឯកជនរបស់តារាចម្រៀងស្រីវ័យក្មេងគឺដួងវីរៈនិចក្រោយពីបានកាន់ដៃស្វាមីចូលរោងការកាលពីពាក់កណ្ដាលខែតុលាឆ្នាំ2021កន្លងទៅគេសង្កេតឃើញថានាងហាក់កាន់តែទទួលបានសុភមង្គលខ្លាំងមានស្វាមីពូកែយល់ចិត្តថ្នាក់ថ្នមនឹងចាប់ដៃគ្នាសាងគ្រួសារមានក្តីសុខយ៉ាងណាមិញជាមួយនឹងជីវិតគូកំពុងតែមានក្តីសុខបែបនេះវីរៈនិចនិងស្វាមីកាលពីដើមឆ្នាំ 2022 កន្លងទៅក៏បានជួបនៅរឿងខកបំណងមួយខណៈពេលវីរៈនិចបានពពោះកូនដំបូងជាកូនភ្លោះ
Bọn tay chụp rừng đỏ sọc đài, bạn bật bóng cồn từ vinh. Bọn tay mình thuê như thế, tụ bây chìa mình rừng bạp đi mến. Tăng nẹ tăng phí co chập đám sang sụp hẹ bằng cố chịt mây. Đại bạn bằng cách đầy sóc nông cụ xá nẹ tăng phí chìa bần to bần to. Đời lấy cao chụp rừng khọp bầm nón, bật bóng cồn phú lúc. Nâng sang sụp hẹ bằng cố chịt mây. Bọn mán chật mùi chân nằm bốc, thamay thamay nít đà ra chùm riêng vì đẹn nít nâng xa mấy. Bạn bằng hoa nợ đùm nâng giang rụp hợp. Đại bên nít nạ niếng công phong tài bộ phúc côn khổng tích bà nạ tiệt hai. Bà rung tên bàn bình chạy tha chì côn bà rốt nâng miền ả dụ mập hay xa bà đá mộc hai. Nít bà dông tam rửa chạy bàn đàn chừng công Facebook. Rốt bỏ vì rạ nít, bán bằng hoa rụp hiếp chọp cho mùi nâng xa thá. Welcome my small boy to the world. Các tư tu bàn nơi đầm nâng nít đáy mà hạ chút nạ còm trô cậu đô chì nạ xa lập bạc chì chán. Bạn bằng hành ca ở bó xa tô chung phụ đà ra chung việc đủ ní nâng xa mấy phong đài. Bà bình mệt này cứ tệ tương nâng đà ra chung riêng xa đây cứ nạn niên vừa rạn ní. Bà cào bí bàn sang sụp hẹp mong cô chung môi khí nê mốc hình thả ai lần ní. Bàn bố phù và côn bó mà nạ tiết hay. Bà bật chìa ở bó xa tô. À côn bình mệt dùm bà chọp nơi át tập bát tăng bình ní.